ហ្នឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះគឺថាខ្ញុំចង់មករៀបចំកន្លែងដាក់សៀវភៅខ្ញុំនេះទៅវាញ៉ៃញ៉ៃខ្លាំងមែនតើហ្មងបងបងដូច្នេះហើយថ្ងៃនេះខ្ញុំតំណែងហងចឹងទៅក៏ចង់រៀបចំកន្លែងចឹងដែរខ្ញុំខានពេលដែលខ្ញុំរៀបទៅខ្ញុំចាំឥឡូវយើងចាប់ដើមហើអាវ៉ាន់តិចតិចនៅអំដាវ៉ាន់លឿនហើយបន្ទាប់មកយើងធ្វើការជួយធ្វើទៅចាំវាអាសានឹងក្នុងទៅមកហ្នឹងគឺរយចេញអស់ហ្នឹងបងបងចាំតាមក្រោយអានេះគឺជាគ្រឿង accessory តិចតួចដែលខ្ញុំដាក់នៅក្នុងក្រុមនឹងសារវ៉ាន់វ៉ាន់នេះទៅខ្ញុំបងបងនេះគឺទឹកទៀតទៅណាបងបងអានេះគឺប្រអប់ដាក់អីទទួលទេអត់មានដាក់អីញ៉ៃបងបងទាំងគ្នាប៉ុន្តែគ្រាន់តែចង់រៀបចំវាឲ្យវាមានសោភ័ណភាពអញ្ចឹងណាបងបងអាមុនខ្ញុំដាក់ប្រអប់ហើយប៉ុន្តែខ្ញុំភ្លេចថតទៅបងបងទៅពេលហើយអញ្ចឹងកាត់ទៅខាងតមកខ្ញុំដាក់ជាមួយនឹងប្រអប់ទឹកទឹកហើយនឹងប្រអប់គ្រឿងផាត់មុខយើងចូលវាអត់មានអីច្រើនទេបងបងឡើងក្នុងកញ្ចក់មកក្នុងកញ្ចក់ក៏អត់មានច្រើនពណ៌ដែរមានតែប៉ុណ្ណឹងដូចអ្នកគ្នាបានឃើញអញ្ចឹងណាបងបងពីរឿងទៅមិនសូវជាស្គាល់តយទេបងបងមិនសូវជាខុសត្រង់ណាក៏សូមអធិស្ឋាននេះផងណាដោយសារខ្ញុំកំតាតលើកទី1បងបងនេះគឺជាតែហើយតែពីខុសក៏ហើយខ្ញុំទៅមក3តែអត់ទាន់បានផឹកទេបងបងវគ្គនេះគឺជារូបបាហុកបងតាគ្នាបើពេលខ្លះខ្ញុំទិញរូបហ្នឹងយកមកតាំងជាណោគ្នាតែខ្ញុំទៅខ្ញុំចេញពីកន្លែងខ្ញុំទីកលមើលបងបងហើយអានេះគឺជាប្រអប់ខ្ញុំដាក់រូបប្រអប់ហ្នឹងគឺប្រអប់មហូបប៉ុន្តែខ្ញុំមិនទាន់បានទឹកអីពីក្រៅឲ្យវាទៅស្អាតអីទេយើងធ្វើការយករូបក្នុងកញ្ឆេមកយកមកដាក់នៅក្នុងហ្នឹងមកដើម្បីឲ្យវាទលាតែហាច់ដាក់បានច្រើនវ៉ាន់ទៀតបងបងតាគ្នាដាក់ហើយយើងទៅវាជិះជិះទៅតែវ៉ាន់ផ្សេងទៀតទៅហ្នឹងនៅតាគ្នាមកយកវាកញ្ឆេយកមកដាក់រូបមកនេះយកទៅដាក់វ៉ាន់ផ្សេងទៀតអីចឹងណាដូចជាមានចាងរូបទូទូ sticker ឬមកក៏រូបបោកមកតែនេះទិញទិញមកអញ្ចឹងណាបកអីហើយមានស្គុតមានអីទៀតហើយស្គុតហ្នឹងទិញមកតែពីរបងបងមានផលមានអីផលហ្នឹងទិញមកលាបបានតែ3ដងជប់លាបទៅតែសក់កាចាស់មិនបានហើយមកដល់គ្នាដាក់ក្លោចូលគ្នាក៏កំពុងឲ្យស្អាតវិញមកមួយខ្ញុំលាយបិចលាយឲ្យចូលគ្នាញ៉ាំទៅហ្នឹងហ្មងទៅដាក់ឲ្យខ្លួនវាចេញដាក់បិចចូលដល់បងបងបិទជួយតាមឲ្យអាខ្លះមានសុខភាពអាខ្លះអត់ចឹងទៅវាមានចំណាយទេមានបន្ទាត់មានទឹកលុកអីចឹងណាដាក់ចូលគ្នាទៅបងបងវាស្លីស្ពេសអញ្ចឹងណាហើយខ្ញុំអត់មានអវ៉ាន់អីច្រើនទេហើយយើងយកជាមួយក្នុងកញ្ចក់ហើយតែយើងបានរៀបនេះយកមកដាក់នៅលើវិញមកដូចគាត់ជាមួយតុក្កតាមួយហើយអង្គុយទូមួយលេងណាក់ខ្ញុំនេះចឹងមកដាក់លើផ្លេទៅហើយនេះជាកំប៉ុងដែលខ្ញុំបានដាក់មិញមករៀបចំសភៅពុំហើយធ្វើសរសេរបានអ្នកនរគ្នាយើងដាក់តាមវាចឹងទៅបានវាស្អាតណាបើយើងដាក់យកចោលមកគឺវាអត់ស្អាតទេនេះគឺកន្លែងខ្ញុំមករៀបចំមិញបងបងដាក់រៀងលឿនតិចទេដោយសារតែបញ្ញាតនេះគឺជា result ដែលបានរៀបចំហើយចឹងណាបងមកហើយចំពោះវីដេអូនឹងដែរគឺមានតែប៉ុណ្្នឹងណាបងបងបើស្រឡាញ់កុំភ្លេចចូល like ម្នាក់មួយផងណា។